ក្នុងកំឡុងខែ2នេះខ្ញុំកាន់ទូរស័ព្ទមកមើល TikTok ឬតាម Facebook គឺតែងតែឃើញនិងឮពាក្យដែលបងប្អូនកសិករយើងមួយចំនួន និងអ្នកលក់ផលិតផលជីថ្នាំកសិករមួយចំនួនតូចដែលគាត់តែងតែស្រែកអំពីបញ្ហាចន្ទីកាំងក្តឹបតើពាក្យចន្ទីកាំងក្តឹបនេះវាមានអត្ថន័យយ៉ាងណាហើយវាកើតឡើងដោយហេតុផលយ៉ាងម៉េចហើយវិធីដោះស្រាយវានឹងគឺដោះស្រាយដោយវិធីណាហើយម្យ៉ាងទៀតនេះវាគ្រាន់តែជាដំណាក់កាលនៃជួបបញ្ហាដំបូងគេហៅថាដើមរដូវប្រាំងឬចុងរដូវរងាវាគ្រាន់តែជាបញ្ហាមួយផ្នែកតូចនៃបើកទំព័រដំបូងបញ្ហាធំដែលវាកើតឡើងចំពោះដំណាំចន្ទីនោះគឺនៅក្នុងរដូវប្រាំងដែលគេហៅថានៅក្នុងកំឡុងខែ3ខែ4នេះចឹងនៅក្នុងកំឡុងនោះវាទៅជាបញ្ហាធំដែលពិបាកនឹងការដោះស្រាយចំពោះបងប្អូនដែលមិនទាន់យល់អំពីបញ្ហានៃការដោះស្រាយនៅលើដំណាំចន្ទីនេះបានច្បាស់លាស់ចឹងនៅក្នុងកំឡុងខែនោះគឺវាមានតាំងពីអាកាសធាតុប្រែប្រួលខ្លាំងនិងកម្ដៅថ្ងៃក៏ក្ដៅខ្លាំងហើយនឹងក៏មានជាមួយនឹងខ្យល់រលកកម្ដៅក៏មានភ្លៀងកក់ខែជ្រុំជាប់ជាប់គ្នាក៏មានដែរអញ្ចឹងធ្វើឲ្យចន្ទីវាបាត់បង់នៅទិន្នផលយ៉ាងច្រើននៅក្នុងដំណាក់កាលនេះបញ្ហាទាំងអស់នេះដោយសារពុកម៉ែបងប្អូនមួយចំនួនដែលមិនទាន់បានយល់ច្បាស់អំពីដំណាំនេះខ្ញុំបាទធម្មជាតិបៃតងសូមបកស្រាយចំពោះអំពីបញ្ហានៅលើដំណាំចន្ទីដែលតែងតែលើពាក្យថាកាំងក្តឹបនេះអញ្ចឹងខ្ញុំឧទាហរណ៍ថាដូចជាបងប្អូនទាញទូរស័ព្ទមួយមកនេះកាន់លេងអូសមើលព័ត៌មានវាដើរយឺតយឺតដើរកាំងកាំងបងប្អូនតែងតែស្អីថាទូរស័ព្ទនេះកាំងមែនអត់ដើរយឺតដើរកាំងនៅក្នុងថ្ងៃនេះអញ្ចឹងបានន័យថាគឺវាមានទូរស័ព្ទនៅក្នុងដៃបងប្អូនពុកម៉ែរួចទៅហើយឯចំពោះបញ្ហាចន្ទីដែលថាកាំងក្តឹបនោះលុះត្រាតែចន្ទីនេះគឺវាមានក្តឹបរួចរាល់ទៅហើយដែលជាប់នៅលើតងនៅឬមួយនៅក្នុងស្មៃនៃកញ្ចុំផ្កានោះបានន័យថាវាមិនពង្រីកកោសិកាលូតលាស់ទៅមុខមិនធំធាត់ធ្វើឲ្យវានេះមានបញ្ហាប្រែទៅជាពណ៌ក្រហមជាំឬមួយប្រែទៅជាស្ងួតក្រៀមក្រមៅជាំជាប់នៅលើតងឬក៏អាចជ្រុះក៏មានដែរនេះទៅជាបញ្ហាដែលគេហៅថាកាំងក្តឹបមិនមែនចន្ទីមិនទាន់នឹងមានក្តឹបផងហើយបងប្អូនតែងតែស្រែកថាកាំងក្តឹបហើយបងប្អូនពុកម៉ែមិនយល់ទៅទិញថ្នាំនៅតាមដេប៉ូឬមួយនៅតាមគ្រូបច្ចេកទេសមួយចំនួនដែលគាត់យកជីថ្នាំទៅលក់នោះហើយគាត់សួរនាំដោយសារមិនបានទៅចំការបងប្អូនពុកម៉ែហើយបងប្អូនពុកម៉ែតែងតែប្រាប់ថាបញ្ហាចន្ទីគាត់មានបញ្ហាកាំងក្តឹបសូមជួយផ្សំថ្នាំឲ្យខ្ញុំយកទៅបាញ់ចឹងតាមដេប៉ូខ្លះគាត់មិនបានទៅមើលហើយក៏មិនបានតាមដានដិតដល់គាត់ឮទៅបញ្ហាកាំងក្តឹបគាត់ផ្សំតែថ្នាំកាំងក្តឹបយកទៅបាញ់ដល់អញ្ចឹងទៅដំណាំចន្ទីតាមចំការគឺក្នុងឆ្នាំនេះឬជារៀងរាល់ឆ្នាំខ្ញុំឃើញមានបញ្ហាមិនលោតជាក្តឹបហ្នឹងគឺច្រើនអញ្ចឹងសូមបងប្អូនពុកម៉ែហើយនិងបងប្អូននៅតាមលក់ផលិតផលមួយចំនួនតូចសូមជួយសួរលម្អិតអំពីបញ្ហានេះឲ្យបានច្បាស់ដើម្បីនឹងការរៀបចំផ្សំថ្នាំឲ្យគាត់យកទៅប្រើដើម្បីឲ្យចំគោលដៅកុំឲ្យចន្ទីគាត់មិនទាន់លោតចេញក្តឹបផងហើយគាត់មកប្រាប់ថាឲ្យដោះស្រាយអំពីបញ្ហាចន្ទីគាត់កាំងក្តឹបដល់អញ្ចឹងគឺយកទៅបាញ់អត់ត្រូវទេធ្វើឲ្យចន្ទីគាត់មិនលោតចេញជាក្តឹបទេមួយរយៈនេះខ្ញុំអូសឃើញថាបញ្ហាចន្ទីកាំងក្តឹបកាំងក្តឹបនោះដោយសារគាត់ប្រើថ្នាំមិនចំគោលដៅហើយបញ្ហាចន្ទីកាំងផ្កាចន្ទីមិនលោតចេញជាក្តឹបហើយនិងចន្ទីកាំងក្តឹបគឺមានការដំណោះស្រាយខុសៗគ្នាចឹងសូមពុកម៉ែបងប្អូនហើយនិងគ្រូបច្ចេកទេសមួយចំនួនតូចដែលគាត់មិនទាន់យល់ច្បាស់នៅភាពសពិចសពិលចឹងសូមវែកញែកអំពីបញ្ហានេះឲ្យយល់ច្បាស់ដើម្បីដោះស្រាយនៅលើបញ្ហានេះឲ្យចំគោលដៅរបៀបថាយើងដោះស្រាយចន្ទីកាំងក្តឹបគឺយើងផ្ដល់នៅសារធាតុអ្វីខ្លះទៅឲ្យចំការចន្ទីបងប្អូនពុកម៉ែនោះហើយរបៀបដោះស្រាយមិនទាន់លោតចេញជាក្តឹបនោះគឺយើងត្រូវផ្សំថ្នាំរបៀបម៉េចហើយនឹងបញ្ហាចន្ទីកាំងផ្កានោះគឺយើងដោះស្រាយរបៀបម៉េចអញ្ចឹងអំពី3បញ្ហានេះគឺមានការដោះស្រាយខុសៗគ្នាมันអាចថាជីមួយកំប៉ុងនេះគឺដោះស្រាយតាំងពីបញ្ហាកាំងផ្កាតាំងពីបញ្ហាចន្ទីមិនលោតចេញជាក្តឹបនិងបញ្ហាចន្ទីកាំងក្តឹបគឺมันអាចចំគោលដៅ100%ទេក៏បើនិយាយអំពីពេទ្យមើលជំងឺវិញគេហៅថាជាពេទ្យទូទៅអញ្ចឹងឈឺអីក៏ត្រូវដែរក៏ពេទ្យនឹងអាចមើលបានដែរអញ្ចឹងមិនមែនជាពេទ្យជំនាញឯកទេសទេបើពេទ្យជំនាញឯកទេសគឺបែងចែកផ្នែកខុសៗគ្នា ដុកទ័រផ្នែករោគកាពះដុកទ័រផ្នែកជំងឺភ្នែកច្រមុះកំពង់កទៅដុកទ័រផ្នែកឡាបូពិនិត្យឈាមអីហ្នឹងទៅអញ្ចឹងការដោះស្រាយគោវាខុសៗគ្នាដែរនៅលើបញ្ហានីមួយៗអញ្ចឹងចាប់ពីពេលនេះទៅសូមពុកម៉ែបងប្អូននិងគ្រូបច្ចេកទេសមួយចំនួនឬមួយតាមដេប៉ូមួយចំនួនសូមបែងចែកអំពីដំណោះស្រាយមួយមួយនេះឲ្យចំចំគោលដៅហើយនឹងសួរលម្អិតអំពីបញ្ហាដែលបងប្អូនយើងមកផ្សំថ្នាំនោះហើយសួរលម្អិតឲ្យបានច្បាស់អំពីបញ្ហារបស់គាត់ថាចន្ទីគាត់ក្នុងកំឡុងពេលនេះมันលោតជាក្តឹបឬមួយកាំងក្តឹបឬមួយកាំងផ្កាដើម្បីផ្សំថ្នាំឲ្យចំគោលដៅអញ្ចឹងបញ្ហាមួយនេះគឺខ្ញុំឃើញច្រើនមកកន្លងមកនៅជារៀងរាល់ឆ្នាំទៅហើយអញ្ចឹងនៅតែមានការភ័ន្តច្រឡំសពេចសពិលបើនៅតែមានបញ្ហានេះតទៅទៀតខ្ញុំគិតថាมันខុសអំពីយើងมันច្បាស់ទៅជាមួយគាត់របៀបដូចជាការជីកទូកបិទភ្នែកអុំទូកកដាតលេអញ្ចឹងដែរគឺវង្វេងវ័នទាំងអស់គ្នាហ្នឹងអញ្ចឹងបញ្ហាដោះស្រាយគឺនៅតែដោះស្រាយមិនចេញអញ្ចឹងពាក្យនេះរៀងធ្ងន់បន្តិចអញ្ចឹងសូមអធិស្ឋានទៅតាមដេប៉ូមួយចំនួនឬមួយគ្រូលក់ផលិតផលមួយចំនួនអញ្ចឹងសូមអធិស្ឋានពីចម្ងាយហើយគេហៅថាការរិះគន់ដើម្បីស្ថាបនាទាំងអស់គ្នាដើម្បីឲ្យបងប្អូនពុកម៉ែទាំងអស់គាត់ធ្វើចំការទៅបានរីកចម្រើននិងទទួលបានទិន្នផលច្រើនទាំងអស់គ្នាអញ្ចឹងមានអ្វីខុសឆ្គងសូមអធិស្ឋាននិងសូមអភ័យទោសពីចម្ងាយដែលខ្ញុំបានរិះគន់តែមួយចំនួនតូចទេមិនមែនរិះគន់ទាំងអស់គ្នាទេដោយសារខ្ញុំកន្លងមកគឺខ្ញុំឃើញមានមួយចំនួនដែរដែលប្រើពាក្យចន្ទីកាំងក្តឹបកាំងក្តឹបហើយតែផ្សំថ្នាំដើម្បីបាញ់នៅលើដំណាក់កាលនៃបញ្ហាកាំងក្តឹបនោះតាមពិតរួមទាំងចន្ទីខ្លួនដែលមិនទាន់មាននឹងក្តឹបនោះអញ្ចឹងសូមអរគុណសូមជម្រាបលាបើសិនជាបងប្អូនពុកម៉ែចង់បានចំណេះដឹងនៅអ្វីផ្សេងផ្សេងអាចចូល comment ឬមួយចូល share ជួយ like ឲ្យបេះដូងឬមួយចូល call តាមរយៈលេខទូរស័ព្ទខាងក្រោមនេះក៏បានខ្ញុំបាទធម្មជាតិបៃតងរីករាយនឹងប្រឹក្សាយោបល់ជូននៅរាល់បញ្ហាទាំងអស់សូមអរគុណ។